ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះអ្នកទាំងអស់គ្នាដឹងថាខ្ញុំបុកទឹកត្រីកោះកុងដើម្បីធ្វើអ្វីបានបាទចង់ដឹងចាំទស្សនាបន្តិចទៀតនេះណែបាទនេះណែគឺជាខាត់ណាទឹកភ្នែកដែលយើងនឹងញ៉ាំកំឡុងពេលបន្តិចទៀតនេះបាទចាំទស្សនាទាំងអស់គ្នាជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនាំអ្នកទាំងអស់គ្នាមកញ៉ាំខាត់ណាទឹកភ្នែកហើយចាំដឹងថាយើងហូរទឹកភ្នែកមែនអត់អញ្ចឹងចាំទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទមើលតើដូចខលខុសដងហើយនេះតោះចាំដឹងថាឆ្ងាញ់ទៅណាចាំទស្សនាទាំងអស់គ្នាតាយទៅមិនចាក់ហើយស្រួយឆ្ងាញ់ក៏ជាទឹកត្រីល្មមឆ្ងាញ់ស្រួយល្អណាស់ទឹកជាស្រួយដាំខណានឹងរបៀបធ្វើវាគឺយកវាស្ងោរប្រហែលជាស្រុះរយៈពេលប្រហែល1នាទីហើយយកវាដាក់ក្នុងសេទឹកកកទឹកស្រួយស្រួយហើយខ្ញុំចិត្តបន្លែដល់ពេលចឹងខ្ញុំចិត្តញ៉ាំអីទៅមួយបន្លែឆ្ងាញ់រឹតហើយតើកូនផុយល្អណាស្រួយល្អឆ្ងាញ់អញ្ចឹងណាខានញ៉ាំម្ហូបនេះយូរហើយម្ហូបនេះកំងណាស់ហាថ្លៃដែរណាស់ហ្នឹងចិត្តចិត្តទឹកណៃអូនបងណៃពណ៌វាល្អណាស់វាល្អណាស់
ដល់កណ្ដាលនេះខ្ញុំធ្លាប់ឃើញគេធ្វើគេថាបើសិនបើចង់ឲ្យពណ៌វាស្រស់អញ្ចឹងគឺត្រូវដាក់ពេលដែលយើងយកស្រស់ហ្នឹងគឺគេដាក់ប្រេងប្រេងឆាអញ្ចឹងហើយមកបងតាខោវាហិលខាងតិចបងមកហើយអត់ហើយខាងណាតិចនេះហើយតែឆ្ងាញ់ដល់ហើយប៉ុន្តែនៅតែចង់ញ៉ាំទៀតយកជ្រិតទឹកផ្លែមកណាបងប្អូនជាសញ្ញាប្រឡាត្រូវនេះដោយសារពណ៌វាល្អណាវាមែនខ្លោចអ
ដាក់វាញ៉ាំទៀតចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានចូលមើលទស្សនានៅវីដេអូរបស់ខ្ញុំបាទក៏សូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសេចក្តីសុខសេចក្តីសុបាយរស់ស៊ីទទួលទានមានបានជោគជ័យគ្រប់ធារកិច្ចហើយសូមកុំភ្លេចជួយ Subscribe នៅ Channel YouTube របស់ខ្ញុំបាទក៏ដូចជា Follow Page Facebook របស់ខ្ញុំបាទទាំងពីរផងអរគុណច្រើនជម្រាបលាបាយបាយ